ប្រាប់មួយទៀតកូនចេញ អើយធូអើយអើយ ដល់ខាងមួយដល់ខាងនេះអើប្រាំ ទៅណា ទៅផ្សារ អត់ទៅរៀនទេ ទៅរៀនស្អីបើម៉ែឲ្យឈប់រៀនហើយឲ្យយកប្តីវិញម៉ែជួយគិតមើលម៉ែគេគេមានតែឲ្យកូនរៀនបើម៉ែខ្ញុំវិញគេតែឲ្យយកប្តីយកប្តីហើយគាត់ថាខំរៀនធ្វើអីបើចុងក្រោយទៅមករកស៊ីតពីគាត់ដដែលឥឡូវមិនដឹងគិតមកចេះនៅមានបើមានដល់ពេលមានគេស្រឡាញ់ទៅគាត់ជេរគេលន់ហើយនឹងការមានប្តីឥឡូវមិនដឹងថាគួរតែរៀនឬគួរយកប្តីទេបាក់សម្រាប់ចិត្តខ្លាំងណាស់បើពេលមានគេញ៉ាគាត់ជេរគេយកជេរគេយកអញ្ចឹង ជីវិតមិនដឹងគិតយ៉ាងម៉េចទេបើចង់ដល់មានតាមបានទេមើលតើទៅផ្សារសិនបងខ្លាចម៉ែជេរត្រូវយកបន្លែយកអីកូន ម៉ែម៉ែ នេះក៏សាច់ដែកណាស្អាតប៉ុណ្ណឹងណាតួស្រីនិយាយទៅចូលដែកស្អាតយកមកស្អាតចង់បណ្ដោយខ្ញុំណាអត់ខានម៉ែមែនខ្ញុំទេយកមកស្អាតឲ្យវិញទេឡាខ្ញុំຕົកមកចង់30កង់នេះឆាត់ខ្ញុំដេកហ៎យ៉ា តោះទៅមើលសកម្មភាពក្រោយឆាករបស់ពេទូនិងខេម៉ាទាំងអស់គ្នា ខ្ញុំមានអារម្មណ៍ខ្ញុំគឺក្បីធ្វើមនុស្ស មានអី ប្រពន្ធប្រពន្ធបង មើលតែប៉ុណ្្នេះដឹងហើយពេលណាគេថាខេម៉ាស្លូតនិយាយទៅពេលចេញទៅធំម្ដងម្ដងនេះនេះខ្ញុំនឹងដល់គ្នា dealer កាហ្វេ ទូសែតងើពីដេកអាហ្នឹង បើមិនប្លែកមែនអសងឯង ជីសួននេះអ្នកទិញកាហ្វេឲ្យជីកាត់ឃើញនៅមុខហាងកាហ្វេរាប់ផឹក ល្អប៉ុណ្ណឹងដែរបបងជ័យដល់ពេញឡើយ វាថងដល់ នេះស្ដាច់ដីទេ ឥឡូវខ្ញុំពងឆ្ងល់នេះសុំជ័យគេដាក់ស្ដេចដីដែរ អត់ដងក៏ហ៎សុំកែ script បងអ្នកនិពន្ធ ទឹកមុខបង្ហាញការពិត លាក់ចូលមកត្រូវទូប្រុសត្រ ណាគេទៅបាប់ណាគេប្រកាសនេះពេលសមប្រមម្ដងម្ដងទាំងគ្នាខ្ញុំរ៉េបគ្រប់ស៊ីន នេះជាប្រពន្ធស្រុកចារបស់ខ្ញុំតែនាងធ្វើ កន្លែងនេះខ្ញុំសមប្រូស៊ីនពិសេសអញ្ចឹងដាក់ស្លេងតែប៉ុណ្្នឹងបានហើយខ្លាច spoil ខ្ញុំជាប្តី ជិះសុំទៅ ឡើងក្រេកេងជាមួយខ្ញុំ មើលតែប៉ុណ្្នឹងបានហើយជួបគ្នាវីដេអូក្រោយ Bye ស្លៀកពាក់ជាមួយខ្ញុំដើម្បីទៅជួបមនុស្សម្នាក់អាវពណ៌ក្រហមនេះជាមួយនឹងសពុតដ៏ខ្លីមួយនេះខោនេះប្រហែលអ្នកទាំងអស់គ្នាធ្លាប់ឃើញម្ដងហើយប៉ុន្តែឥឡូវបោកហើយក្លិនក៏អូបទៀតអញ្ចឹងគឺគេម្ដងទៀត